បងហើយអត់លឺទេប៉ាប៉ាអ្នកកូនខ្ញុំបាទឡើងណាទៅដែរ Philip c'est bien មកចាប់ចាប់តាយីមកវិញណាទេដាក់កាត់ទៀងអាណាសោកមេតៃឲ្យគាត់ទៅកាត់ស្រួលទៅពីណាហត់ទូចសោកមេតៃតែចឹងខាត់អត់មុខទេហើយមានមានដូចគ្នាអ្នកទីសេកសេកកាត់ទៅមន្តណៃអរណាចតបាលាំងកេសិយមន្តកាអកកោកាយកេសាបពន្ធានាជុំឃើញកាបាកោមនុស្សតនាអរណាសមង្គលានសពភាតាំងសហតតាំងសកលាសមហតាយសិយាតាំងព្រមចារិសពន្ធាកេណាំងកាយកម្មាញាចាកម្មាញាបតាកេណាំងបតាកេណាំងមនោកម្មាញបណៃទីទេបតាកេណាំងបតាកេណាមិកោផាលនោបន្តតេបតាកេណេយន្តោពនិយមូលេសាចាណាបានទេវតនោហេមន្តង្គិយោអង្គដាច់មកទៅក៏មានអបរាជិតាឡង្កេសេសេបតវិបកករេអភិសេកេសាបពតិអនង្គកបតតមោទេសុញ្ញាខាតំសមញ្ញានំសុភិតាអូមនោកម្មង បណិតិតេ បតាកិណា បតាកិណា លេខាត្វា នលបន្តតេ បតាកិណេ សាធុ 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 បងមុនចូល ចាំមុនចូល ចាំមើលសពតចាំមើលសពតបែរនេះទៀតណាធ្វើឲ្យខ្លាំងជាងនឹង10ដងសពតខ្លាំងនេះទៀតណាបងបងប្អូនមកកណោទៅខ្លាំងនេះជួយសង្ឃឹមនេះចោលទេមកទៅយើងអូលោកពុទ្ធបរិស័ទមកថាមានធម៌ដល់ឯងគូលោកគិតក៏បានដែរលោកគិតឲ្យយ៉ាងណាអ្នកធម៌មួយធ្វើរងនឹងមកជុំមកវិញទៅឲ្យជុំមកចាំតែខ្ញុំមិនបានមកទេយកបងសុំសិពតចាំចាំលោកចាញ់សិនអីជាទៀតចាំកាយចាំទៀតទៅប្រាំបានមកទុំវិញបាច់តោះបាច់ជើងទៅទៅទៅបាច់តោះបាច់ជើងទៅបាច់តោះទេបាច់បាច់ជើងមកបាច់បាច់ជើងមកបាច់មកទៅវិញពេលដើរទៅណាគេបាច់តោះទៅតែបងតោះឯងមកវិញមកបាច់វិញជើងទៅមកយើងណែក្រោយទៅម្លាំងកាស់មួយហើយតែនេះដាក់ស្មងធំណាស់ទៅដាក់ទៅជុំlock down
បងនេះជាបងគោឯងដាក់នឹងដាក់បានហេខែរមកតែខ្លួននឹងរមទៅហេមកវាមកពីក្រុមមកតែចង់គុំទេបើណាដាក់គុំទេដាក់បានណាអ្នកមកទេគុំទេទៅរត់ទេបែរហើយណាចង់មកទៅមកទៅណាចង់ទៅដាក់មកទេណាអត់ទេតាមយកទៅបងប្អូនទៅដល់ហើយបងប្អូនមកដល់ហើយមកទៅទៅណាបងប្អូនមកណាអញ្ចឹងដល់អស់ហើយណាបងប្អូនចែកទៅមកជូតមកទៅមកទៅជើងមកបន្តទៅមកមកវិញទៅណាវិញទៅមកជើងមកទៅអឺអឺចាំបងប្អូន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 អកអាយបាក់ឯងមកកាត់ខាងនេះទៀតមកតែមកកាត់ខាងនេះទៀតចាំត្រៃយូចាំត្រៃយូហ៎លោកតាទៀងលោកអត់ឲ្យចាប់ទេមកឲ្យកាត់ទេលោកតាតាតោះអីអានេះកន្លែងដាក់កអានេះដាក់ទឹកណាហើយនេះដាក់ផាន់តែលកន្លែងនេះបើកន្លែងហ្នឹងកន្លែងហ្នឹងមានខែមានអីហើយតើសល់អីអាណាជួយតបជាមកមកវិញមកអាសុំដល់មកធំហ្នឹងធំក៏លើកមុនទូចមកតែធ្វើឲ្យស្លាស់បកចឹងទៅមកទូចធ្វើចំណេញកន្លែងហើយខាងក្រៅអត់មានកែហើយទុកមានតែនេះពីរអានេះទុកដាក់ប៉ាន់តែល្អប្រាក់នឹងផាន់តែក្ខ្វាយងកទប់ទឹកល្អហើយនេះបើខ្ញុំប៉ាន់ទឹកបីកទប់ដែរវាសួរថាខ្លាញ់គុំប្រអងចង់ងមួយតែទៅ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 អ្នកអាចដាក់បានខែ2ហើយតែមានខែ50ដែរខែមានខែសម្រាប់បានបិទទៅនៅខាងនេះមួយទៀតហ៎នៅខាងនេះមួយទៀតនេះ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 អាចឡើងព្រះព្រះមកមកខ្លោចខ្លោចអីនឹងបូមទៅណាទៅណាងារយើងចាំអូអូចុះចុះយកលោកអ្នកណាគេចង់ចូលមិនចង់ចូលទេតែគេយកកន្លែងនោះចូលមួយទៀតអូចូលមកពីទៅចូលកន្លែងហ្នឹងណាចូលចូលមកទៅ
អូនអាចទៅចូលទៅកន្លែងនោះទៀតចូលទៅពីកន្លែងទៅចូលមើលចូលមើលហ្នឹងហើយចូលមើលចូលមើលទៅស្អាតទៅមានសួរអង្គស្រីចូលទៅពីកន្លែងណាចូលមើលកន្លែងណាចាញ់មើលកន្លែងធ្វើកាក់មួយចូលមើលណាសឹមចូលមើលតិចទៅស្អាតណាស់